ឈុតសេរីវណ្ធងនិងឃីមូរ៉ាប៉ះគ្នាជាលើកទី6ដែរទេតើអ្នកទាំងពីរនេះអ្នកណាគឺជាម្ចាស់រថយន្ត Pick up ពី Gainsbourg តោះមកដឹងពីប្រវត្តិកីឡាករបរទេស2រូបដែលជាដៃគូរបស់ឈុតសេរីវណ្ធងនិងឃីមបូរ៉ាបងប្អូនប្រិយមិត្តប្រកាសជាបានដឹងហើយជើងខ្លាំងគុណខ្មែរលំដាប់បាទទម្ងន់60របស់ប្រទេសកម្ពុជាយើង2រូបគឺឈុតសេរីវណ្ធងនិងឃីមបូរ៉ាគឺជាបេក្ខភាពប្រកួតដណ្ដើមខ្សែក្រវ៉ាត់ម៉ារ៉ាតុងទម្ងន់61គីឡូក្រាមដែលនឹងធ្វើឡើងនៅឯទឹកដីប្រទេសបារាំងនៅក្នុងនោះមានបេក្ខភាព2រូបទៀតគឺជាជនបរទេសបាទមកពីទឹកដីប្រទេសបារាំងនិងអូស្ត្រាលីផងដែរបាទកីឡាករបេក្ខភាពទី1ដែលជាកីឡាករមកពីប្រទេសអ៊ីតាលីដែលមានឈ្មោះថាអូម៉ាឌីស៊ីបាទកីឡាករអូម៉ាឌីស៊ីគឺជាបេក្ខភាពមួយរូបសម្រាប់ការប្រកួតដណ្ដើមបាទនៅខ្សែក្រវ៉ាត់លក្ខណៈម៉ារ៉ាតុងបាទរូបគេគឺជាជើងខ្លាំងមួយរូបនៅក្នុងប្រទេសអ៊ីតាលីបាទហើយគេមានបទពិសោធន៍ឡើងសង្វៀននៅលើបណ្ដាប្រទេសធំៗជាច្រើននៅក្នុងទ្វីបអឺរ៉ុបនិងអាស៊ីជាពិសេសរូបគេបានប្រកួតញឹកញាប់នៅឯប្រទេសថៃទៀតផងកីឡាករម្នាក់នេះគេមានវ័យ23ឆ្នាំធ្លាប់ប្រកួតបានប្រមាណ40ដងនៅក្នុងនោះបាទឈ្នះ31ដងនិងចាញ់7ដងស្មើ2ដងជាផ្លូវការរូបគេកំពុងតែក្រងនៅខ្សែក្រវ៉ាត់ចំនួន2ខ្សែគឺខ្សែក្រវ៉ាត់ WBC និងខ្សែក្រវ៉ាត់កម្រិតទ្វីបអឺរ៉ុប Mediterranean បាទអញ្ចឹងគេក្រងខ្សែក្រវ៉ាត់2ខ្សែបងប្អូនប្រិមត្តណានិយាយពីសមត្ថភាពរបស់កីឡាករអូម៉ានេះវិញបាទគេគឺជាកីឡាករដែលល្អកណ្ដាប់ដៃបាទមានទាំងដៃមានទាំងទាត់មានទាំងម៉ាត់គឺមួយកំ plet ដែរបងប្អូនអញ្ចឹងអាចនិយាយបានថាគឺជាបេក្ខភាពម្នាក់ដែលកីឡាករគុនខ្មែរយើងក៏កំពុងតែពិបាកនៅក្នុងការទប់ទល់ផងដែរសម្រាប់កីឡាករបេក្ខភាពម្នាក់ទៀតគឺជាកីឡាកររបស់ប្រទេសបារាំងបាទកីឡាកររបស់ប្រទេសបារាំងគេមានឈ្មោះថាបាទ Maidenren បាទ Maidenren ជាម្ចាស់ស្រុកសម្រាប់កីឡាកររូបនេះគេមានស្រុកកំណើតរបស់គេគឺកើតនៅឯទឹកដីប្រទេសបារាំងតែម្ដងហើយការប្រកួតនៅលក្ខខណ្ឌម៉ារ៉ាតុងនេះរូបគេគឺពោពេញទៅដោយកំឡុងចិត្តខ្លាំងដោយសារតែគេជាម្ចាស់ផ្ទះនោះអ្នកគ្រប់គ្រងរបស់គេពិតជាច្រើនហើយកីឡាករម្នាក់នេះបាទបងប្អូនប្រិយមិត្តណាគឺជាកីឡាករដែលជាប្រភេទវាយបុកកណ្ដាប់ដៃស៊ូល្អព្រោះគេធ្លាប់ប្រឡងនៅឯសង្វៀនរបស់ប្រទេសថៃនឹងជាច្រើនកីឡាករម៉ៃបច្ចុប្បន្ននេះគេមានអាយុ28ឆ្នាំធ្លាប់ប្រកួតបាន42ដងនៅក្នុងនោះឈ្នះ32ដងចាញ់9ដងនិងស្មើ1ដងរូគីក្រុងនៅខ្សែក្រវ៉ាត់2ស្ថាប័ននោះគឺជើងឯកប្រទេសបារាំងឆ្នាំ2019និងជើងឯកពិភពលោកឆ្នាំ2021អសរសើរបងប្អូនប្រិយមិត្តរូបគេធ្លាប់ប្រកួតឈ្នះកីឡាករអ៊ីតាលីអូម៉ាវ៉ាវអញ្ចឹងអូម៉ាដែលខ្ញុំបានផ្សាយជាបេក្ខភាពទី1មិញគេបានចាញ់កីឡាករបារាំងបាទកីឡាករបារាំងម៉ៃដែរអញ្ចឹងបានន័យថាមិនធម្មតាទេបងប្អូនចាំមើលថាប៉ះជាមួយនឹងកីឡាករបាទជាមួយនឹងអ្នកលេងគុនខ្មែរយើងមានប្រវត្តិប្រកួតរាប់រយដងចាំមានបបិសោតហ្នឹងក៏ក្រាស់ក្រែនៅលើសង្វៀនហើយសម្រាប់កីឡាករគុនខ្មែរយើងអញ្ចឹងបងប្អូនខ្ញុំអត់បានជម្រាបថាកីឡាករឈុតសេរីវណ្ធងប្រកួតបានប្រមាណដងឬក៏កីឡាករឃីមូរ៉ាបានប្រមាណដងទេដោយសារតែអ្នកទាំងពីរនេះសុទ្ធសឹងតែជាកីឡាករសម្រាប់ជើងឯកជើងខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងហើយតាមរូបមន្តនៃការប្រកួតជុំដំបូងបងប្អូនប្រិមមណាកីឡាករគុនខ្មែរយើងទាំងពីរមិនប៉ះគ្នាទេពលគឺជួបដៃគូបរទេសដូចគ្នាប្រសិនបើឃីមបូរ៉ាននិងឈុតសេរីវណ្ធងឈ្នះនៅជុំទី1ដូចគ្នាអ្នកទាំងពីរនឹងបានជួបគ្នាម្ដងទៀតលើកទី6កីឡាករគុនខ្មែរទាំងពីរនេះធ្លាប់ប៉ះគ្នា5ដងហើយបងប្អូនអញ្ចឹងបើប៉ះគ្នា
ម្ដងទៀតអាចជាលើកទី6 5ដងកន្លងមកបាទឈុតសេរីបន្ថងក៏ឈ្នះ2ឃីមរាឈ្នះ2និងស្មើមួយដងចុះបើលើកទី6ប៉ះគ្នាតើអ្នកណាគឺជាអ្នកឈ្នះហើយការប្រកួតនេះទៀតសោតបងប្អូនប្រិមមណាឃើញថាក្រុមហ៊ុន Gatesburg មិនធម្មតាទេមិនមែនលេងឈុតតូចទេបងប្អូនគឺដាក់រថយន្ត Pick up ឲ្យអ្នកទាំងពីរនេះដណ្ដើមមួយគ្រឿងប្រសិនបើអ្នកណាគឺជាអ្នកឈ្នះទទួលបាននៅជោគជ័យសម្រាប់ការវល់ត្រឡប់មកកាន់ទឹកដីនៃប្រជាជនចក្រកម្ពុជាយើងហើយក្រងនៅខ្សែក្រវ៉ាត់បាទ KFF មួយគ្រឿងទម្ងន់61គីឡូក្រាមប៉ុន្តែបើយើងក៏លេចមើលសមត្ថភាពរបស់កីឡាករបរទេសទាំងពីរបាញ់មិញទាំងអ៊ីតាលីទាំងបារាំងសុទ្ធសឹងតែ you are the best ដែរបងប្អូនប្រិមិត្តឈ្នះច្រើនជាងចាញ់ហើយសុទ្ធតែឯកីឡាករសុខគេបងប្អូនឃើញប្រកួតតិចៗប៉ុន្តែគេទាល់តែបាទទាល់តែប្រកួតលក្ខណៈអាជីពឈ្នះនៅខ្សែក្រវ៉ាត់ឬក៏ចូលនៅស្ថិតនៅក្នុងក្របខ័ណ្ឌស្ថាប័នរបស់បាទខ្សែក្រវ៉ាត់ណាមួយទើបគេរាប់ជាលក្ខណៈអាជីពអញ្ចឹង42ដងលក្ខណៈអាជីពនេះមិនតិចទេមិនក្រោមពី100ដងទេបងប្អូនប្រិមិត្តហើយនៅស្រុកគេបងប្អូនដឹងដែរបាទមួយខែពីរខែវាតែម្ដងទេគេអត់វាញឹកទេបាទអញ្ចឹងបងប្អូនមិនដឹងទេថាប្រវត្តិជួបគ្នារវាងឈុតសេរីវណ្ធំនិងបាទកីឡាករនាគមាសខេត្តបន្ទាយមានជ័យឃីមបូរ៉ាគឺជួបគ្នារហូតទៅដល់5ដងទៅហើយប៉ុន្តែហាក់បីដូចជានៅតែមិនដាច់ស្រឡះដោយសារតែលទ្ធផលនោះគឺបាទ5ដងកន្លងមកអ្នកទាំងពីរនេះឈ្នះម្នាក់2ដងដូចគ្នានៅក្នុងនោះបាទមានស្មើ1ដងអញ្ចឹងបានន័យថាឃីមបូរ៉ាឈ្នះឈុតសេរីវណ្ធង2ដងឃីមឈុតសេរីវណ្ធងឈ្នះឃីមបូរ៉ា2ដងនិងលទ្ធផលជំនួបជួបគ្នាចុងក្រោយគឺអ្នកទាំងពីរនេះគឺលទ្ធផលស្មើគ្នាដែលជាហេតុធ្វើឲ្យហ្វេនហ្វេនគិតថាអ្នកទាំងពីរនេះនឹងត្រូវជួបគ្នាម្ដងទៀតច្បាស់ណាស់នៅឯទឹកដីប្រទេសបារាំងដើម្បីកាត់នៅសេចក្តីបញ្ជាក់ថាអ្នកណាគឺជាជើងខ្លាំងពិតប្រាកដហើយការប្រកួតនេះទៀតសោតសបញ្ជាក់ឲ្យឃើញថាបាទมันមានការឲ្យជួបខ្មែរនិងខ្មែរនៅជុំដំបូងនោះទេអញ្ចឹងអ្នកទាំងពីរនឹងត្រូវឆ្លងកាត់កីឡាករបរទេសដូចគ្នាបាទឃីមបូរ៉ាអាចនឹងត្រូវជួបជាមួយនឹងកីឡាករបារាំងម៉ៃបាទចំណែកឯកីឡាករបាទឈុតសេរីបន្ថងអាចនឹងត្រូវជួបជាមួយនឹងកីឡាករអ៊ីតាលីបាទអូម៉ាហើយអូម៉ានិងកីឡាកររបស់បារាំងម៉ៃនេះគឺធ្លាប់ប៉ះគ្នាម្ដងមកហើយអូម៉ានេះបងប្អូនបានដឹងហើយល្អខ្លាំងប៉ុន្តែនៅតែចាញ់កីឡាកររបស់បារាំងម៉ៃនេះទេម៉ៃរឹតតែល្អខ្លាំងជាងកីឡាករអូម៉ាទៅទៀតចាំមើលថាឈុតសេរីវណ្ធងនិងឃីមបូរ៉ាតើអាចឆ្លងកាត់ឬក៏ឆ្លងផុតនៅការជួបគ្នារវាងកីឡាករបរទេសទាំងពីរនេះដើម្បីឡើងប៉ះគ្នាដណ្ដើមឡានដែរឬក៏យ៉ាងណាសម្រាប់ឡាននេះផងដែរបងប្អូនប្រិមិត្តឃើញថាមានមន្ទិលសង្ស័យជាច្រើនក៏ដូចជារឿងរ៉ាវជាច្រើនសម្រាប់ការចេញទៅដណ្ដើមនៅឯទឹកដីប្រទេសបារាំងប៉ុន្តែបានលោកសឿវណ្ណៈដែលជាប្រធានគូកងកីឡាទាំងពីរនេះយកទៅប្រកួតឥឡូវនេះគឺបានបកស្រាយច្បាស់ច្បាស់ជូនទៅដល់បងប្អូនទៅហើយអញ្ចឹងបងប្អូនប្រិមិត្តឃើញថាកុំភ្លេចជួយ Share និងចែករំលែកនៅវីដេអូព័ត៌មាននេះទាំងអស់គ្នាព្រោះជាការនាំយកក្បាច់គុណបុរាណខ្មែរយើងទៅផ្សព្វផ្សាយនៅឯទឹកដីក្រៅប្រទេសហើយក៏ជាការលើកទឹកចិត្តពី Gatesburg ផងដែរបាទហើយថាឡានមួយគ្រឿងនេះពិតជាស្អាតខ្លាំងណាស់បងប្អូនប្រិមិត្តណាមានកីឡាករគុណខ្មែរយើងពីររូបហើយបងប្អូនបាទមានកីឡាករធឿនធីរ៉ានិងកីឡាករអេអាមិនប៊ូថងដែលជាម្ចាស់ឡាន Pick up ស៊េរី2024នេះផងដែរបាទអញ្ចឹងបងប្អូនការចែករំលែកជាមួយនឹងព័ត៌មានខ្លីរបស់ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះបងប្អូនប្រិមិត្តណារាល់កំហុសក៏ឆ្គងក៏សូមខន្តីអភ័យទោសបាទសម្រាប់ការប្រកួតនេះនឹងធ្វើឡើងនៅដើមខែ6នេះហើយ
ឈុតសេរីវណ្ធងនិងដឹកដៃឃីមបូរ៉ាត្រៀមលេងទឹកភ្លៀងជាមួយនឹងកីឡាករបារាំងនិងកីឡាកររបស់អ៊ីតាលីដណ្ដើមខ្សែក្រវ៉ាត់ KFF លក្ខណៈម៉ារ៉ាតុងចំណុចពិសេសគឺអ្នកទាំងពីរឃីមបូរ៉ានិងឈុតសេរីវណ្ធងបើឈ្នះអ្នកណាម្នាក់ក្លាយជាម្ចាស់ខ្សែក្រវ៉ាត់និងទទួលបាននៅរថយន្ត Pick up មួយគ្រឿងពីរបាទ Gainsbourg ជួយគុណខ្មែរអ្នកខ្លាំងពូកែ Gainsbourg Island បាទការចែករំលែកនៅព័ត៌មានខ្លីអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តបងប្អូនកុំភ្លេចជួយចុច like ចុច share និង comment ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃនៅក្នុងដៃអស់លោកអ្នកជាបន្តបន្ត